បាទអតិថិជនជាទីស្នេហាថ្ងៃនេះភ្ញៀវរបស់ខ្ញុំបានយកជាមួយនឹងលីបឡានដែលមានការរយះរយាយបាទវាមិនសូវគេខ្លាំងហ្មងទេវាអាចដាច់ចេញពីគ្នាអញ្ចឹងណាបងប្អូនហើយការធ្វើរបស់យើងវាបើឲ្យនិយាយថា perfect វាក៏មិនអាចនិយាយទៅបានព្រោះដោយសារតែវារយះខ្លាំងពេកបងប្អូនទាំងអស់គ្នាទៅទៅគ្រាន់តែមកអាចជួសជុលបានហើយតម្លៃក៏សមរម្យដោយសារតែយើង ធ្វើអត់សូវបានស្អាតដោយសារតែភ្ញៀវគាត់អត់សូវមានលុយដែរអញ្ចឹងណាហើយណាមួយគាត់ជាប្រញាប់យើងជាបិទបិទទៅអាខ្លះយើងបិទ9502ខ្លះឲ្យខ្លះយ៉ាងណាបងប្អូនឲ្យតែបានបានសំខាន់លុយឥឡូវស្ទះលុយខ្លាំងចឹងបងប្អូនអាចមើលបានបាទពីប្រសេះរបស់យើងអាយ៉ាវាយសតតែអង់គ្លេសនិយាយលេងបងប្អូនបងប្អូនអាចមើលបានពីលីបឡានដែលយើងធ្វើជូនភ្ញៀវបងប្អូនបាទពីដើមវីដេអូគឺមានការរយះរយាយខ្លាំងមែនតើបងប្អូនទាំងអស់គ្នានិយាយទៅអឺយើងធ្វើយើងអត់អាចនិយាយថាយើងធ្វើស្អាតឡើងវិញបាន100%ទេតាកែច្នៃរបស់ដែលភ្ញៀវព្រៀបនឹងបោះចោលយកមកធ្វើឡើងវិញណាបងប្អូនអត់មានអីនិយាយទេអាហ្នឹងគេបខំឲ្យនិយាយបងណា